anh ơi cái bàn kia bàn ăn tàu mê ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទសក្តាថ្ងៃនេះខ្ញុំមកចេញវីដេអូថ្មីម្ដងទៀតហើយវីដេអូនេះគឺខ្ញុំមកគូសរូបឲ្យគ្រូដាក់បន្ទុកអញ្ចឹងណាហើយកាលវីដេអូមុនគឺខ្ញុំចេញវីដេអូគូសរូបដែរហើយរូបកាលលើកមុននោះគឺខ្ញុំយកទៅឲ្យលោកគ្រូកាយគឺបាន5បន្ទុកពេញយកតែម្ដងឥឡូវនេះគឺលោកគ្រូគាត់បានដាក់រូបឲ្យយើងគូសមួយទៀតហើយរូបនេះយើងធ្វើគូសគឺគំនូសលើទម្រង់ធរណីមាត្រហើយចំណុចយើងធ្វើគូសខាងនេះគឺទម្រង់ធរណីមាត្រទម្រង់ធរណីមាត្រនេះដែរគឺលោកគ្រូគាត់ចែកជាពីរទៀតគឺ 2D និង 3D ហើយចំណុចមួយទៀតដែលយើងធ្វើគូសគឺពន្លឺស្រមោលត្រង់កន្លែងពន្លឺស្រមោលនេះដែរគឺខ្ញុំអត់ទៅបានគូសទេយ៉ាងណាខ្ញុំគូសតែចំណុចទម្រង់ធរណីមាត្រនេះសិនឥឡូវយើងមកខាតពេលវេលាយូរយើងចូលទៅមើលវីដេអូយើងទាំងអស់គ្នាហើយមុនទៅដល់ការគូសរូបរបស់យើងត្រូវគូសបន្ទាត់ជុំវិញក្រដាសរបស់យើងនឹង1សង់ទីម៉ែត្រជុំវិញមកណាគ្នាហើយបន្ទាប់ពីយើងគូសបន្ទាត់ជុំវិញហើយយើងត្រូវគូសប្រអប់សម្រាប់ដាក់ឈ្មោះវិទ្យាស្ថានដាក់មុខជំនាញហើយនឹងដាក់ថ្ងៃខែដាក់ឈ្មោះនិស្សិតដាក់ឈ្មោះលោកគ្រូក្រុមឆ្នាំឆមាសហើយនឹងប្រធានបទហើយប្រអប់នឹងដែរគឺបណ្ដោយរបស់យើងគឺមាន12សង់ទីម៉ែត្រនិងទទឹង4សង់ទីម៉ែត្រហើយនៅគ្នាបើជាឃើញមុននឹងខ្ញុំយកទូរវិស័យមកគូសនឹងគឺខ្ញុំមិនយកមកគូសឲ្យវាដិតទេគឺខ្ញុំគូសឲ្យវាដាមអញ្ចឹងណាគូសវាដាមនេះដើម្បីងាយស្រួលក្នុងការសេអសឲ្យយើងទៅសេទៅវាត្រង់អញ្ចឹងណាមុននេះយើងទៅគូសចំណុចទម្រង់ធរណីមាត្រធ្វើមកគូសចំណុចហាត់ឆេកនេះជាមុនសិនទាំងអស់គឺវាមាន5ចំណុចដូចអ្នកគ្នាបានឃើញនៅវីដេអូមុនរបស់ខ្ញុំអញ្ចឹងហើយកន្លែងនេះដែរគឺជាចំណុច sleeping ហើយចំណុចនេះដែរគឺយើងគូសចំណុចចុចពីស្រាលទៅធ្ងន់អញ្ចឹងណាចំណុចវិទ្យាគឺជាចំណុច skipping គឺជាចំណុចដែលយើងគូសមើលទៅរៀងញ៉ៃសាំញ៉ាំអញ្ចឹងណាអាហ្នឹងគូសពីស្រាលទៅធ្ងន់ដែរហើយវិទ្យាគឺជាចំណុច smoothing អាហ្នឹងយើងគូសឲ្យវា smooth ឲ្យវារលោងអញ្ចឹងណាពីស្រាលទៅធ្ងន់ដែរអាហ្នឹងហើយឥឡូវយើងចូលមកគូសទម្រង់ធរណីមាត្ររបស់យើងហើយចំណុចនេះគឺជាចំណុច 2D ហើយចំណុច 2D នេះគឺខ្ញុំគូសការ៉េគូសត្រីកោណហើយអ្នកនេះមានឆ្ងល់អត់ថាហេតុអីបានខ្ញុំគូសអត់ប្រើបន្ទាត់ដោយសារតែគំនូសប្រភេទនេះគឺជាគំនូសដែលយើងគូសដោយប្រើដៃសុទ្ធអត់មានប្រើជាបន្ទាត់អីឥឡូវនេះគឺយើងមកគូសចំណុច 3D វិញម្ដងហើយរូបទម្រង់គឺដែលខ្ញុំធ្វើគូសគឺខ្ញុំគូសរូបរាងជាផែនដីណាគ្នាតែខ្ញុំគូសរូបផែនដីហើយគឺខ្ញុំគូសរូបជាប្រអប់គូបមួយអញ្ចឹងណាគ្នាកន្លែងនេះខ្ញុំចង់និយាយថារូប 3D គឺជារូបដែលយើងសំដៅទៅលើរូបភាពវត្ថុដែលយើងគូសទៅចេញជា3ទិសណា3ទិសនេះគឺវាមាន AX y និង z ហើយសម្រាប់ 2D និង 3D គឺវាខុសគ្នាណាគ្នាហើយ 2D នេះគឺវាមិនមានតែ2វិមាត្រទេមានតែប្រវែងហើយនិងកម្ពស់និយាយទៅ 2D នេះវាជារូបរាងដែលសំប៉ែតដែលយើងគូសនៅលើกระดาษអីចឹងដូចខ្ញុំគូសសម្រាប់ 3D វិញម្ដង 3D គឺជារូបដែលវាមាន3វិមាត្រនេះអាហ្នឹងគឺចង់សំដៅទៅលើរូបភាពដែលវាមានកម្រាស់ហើយវាមានជាមាត្រដូចថាខ្ញុំគូសដូចជាប្រអប់ឡាំងប្រអប់กระดาษមួយចឹងខ្ញុំគូសទៅវាចេញជាទម្រង់វាថាជាប្រអប់មួយចឹងណាអានេះគេហៅជា 3D ណាគ្នាយ៉ាងហ្នឹងហើយអ្នកគ្នាឥឡូវគ្រូរបស់ខ្ញុំគឺគូសហើយចេញបានជា 100% អ្នកគ្នាវាមិនសូវស្អាតទេតែអ្នកគ្នាខ្ញុំគ្រាន់តែធ្វើវីដេអូដើម្បីចែករំលែកប្រាប់អ្នកគ្នាថាអាហ្នឹងគេគូសវាម៉េចចឹងណាគ្នាចឹងឥឡូវវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងអ្នកគ្នាសូមអរគុណអ្នកគ្នាបានតាមដានវីដេអូមួយនេះតាមដានរហូតដល់ចប់ចាំជួបគ្នានៅវីដេអូក្រោយបាយបាយអ្នកគ្នា